បាទនេះថ្ងៃនេះចេញកំសាន្តព្រៃរួចយកកូនចៅសំណាងទៅពាក់កងជើងលេខ005មកដល់ផ្ទះយប់ហើយបាទទៅថ្ងៃហ្នឹងកាក់កបដែរបាទទៅថ្ងៃហើយខ្យល់ក៏ខ្លាំងទៀតបាទបាន5គ្រាប់បាទបាន5គ្រាប់នេះបាទនេះតន់យកចេញចងជើងលើច្រែងផងកូនចៅសំណាងអានឹងពាក់កងជើងវាលេខ005បាទកងជើងពណ៌ទឹកប៊ិចបាទមកដល់ផ្ទះហើយយប់បាទបាន5គ្រាប់ថ្ងៃហ្នឹងបាទចាប់បាន5គ្រាប់កូនចៅសំណាងបាទយកវាទៅបង្វឹកតែឥឡូវវានេះបានជោគជ័យហើយបាទតែប៉ុណ្ណេះរួចបានជោគជ័យហើយបាទវាកាយវិការការឆ្វាក់របស់វាហាវបាទគួរសមអាចទទួលយកបានបាទបាន5គ្រាប់ឥឡូវនេះសម្រេចថាកើតជាធ្នាក់ហើយខ្លាយជាធ្នាក់ហើយបាទពោះវាយកបង្វឹកបាទឥឡូវនេះកាយខ្លាយជាធ្នាក់បានជោគជ័យចាប់បាន5គ្រាប់បាទសង្ឃឹមថាទៅមុខហើយបាទសូមអរគុណសូមជម្រាបលាបាទកងជើងវាពាក់00លេខ5បាទ005ណាបាទនេះវាបាទសូមអរគុណសូមជម្រាបលាបាទនេះកូនចៅសំណាងបាទពាក់កងជើងលេខ005បាទឥឡូវវាយមកគ្រាប់ទៀតថ្ងៃនឹងយកវាចេញមកព្រៃបាទបាទនេះវាបាទចៅសំណាងបាទពាក់កងជើងវាលេខ005បាទនេះវាតម្លាក់មកគ្រាប់បាទនេះវាពាក់កងជើងលេខ005បាទថ្ងៃនឹងចេញកំសាន្តព្រៃបាទឥឡូវនេះវាយបានគ្រាប់ទៀតបាទនេះវាហ៊ានបូលហ៊ានអីបាទដឹងថាកើតកូនចៅសំណាងបាទពាក់កងជើងលេខ005បាទកាយវិការល្អអានឹងពូជរត់បាទអាចទទួលបានបូលក្នុងលុបក៏អាចពវល់ខ្លួនវិលដែរបាទបាទអាចទទួលយកបាននេះថ្ងៃនេះយកអាបាចាស់មកដែរតែចូលព្រៃធំអត់មានកន្លែងលេងក្រោមបាទវានឹងលេងលើក៏បានក្រោមក៏បានបាទបាទបាទដាក់ថ្នាក់សិនបាទលេងហ៎បងប្អូនដាក់ចូលថ្នាក់នេះព្រៃបាទបាទលេងបងប្អូនភ្លើងឆេះអស់ហើយខ្យល់ទៀតខ្យល់ថ្ងៃហ្នឹងបាទ។